សួស្តីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel KH Money Online អូខេថ្ងៃនេះដែរខ្ញុំមាន website ថ្មីទៀតដែលចង់ចែកម្លេះពុកម៉ែបងប្អូនទាំងគ្នាអូខេដោយសារតែខ្ញុំខានចេញវីដេអូមួយរយៈហ្នឹងហើយដោយសារតែមានជំងឺតិចតួចអូខេតែអត់បញ្ហាទេថ្ងៃនេះខ្ញុំមកចេញពី website ថ្មីទៀតដែលចង់ចែកម្លេះពុកម៉ែបងប្អូនទាំងអស់គ្នាជាមួយការរកលុយជាមួយ website នឹងអូខេ website នេះគឺថ្មីសម្រាប់ខ្ញុំហើយក៏សម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែរអូខេជាមួយ website នឹងក៏ពុកម៉ែបងប្អូនទាំងគ្នាចុចនៅខាងក្រោម link នៃវីដេអូរបស់ខ្ញុំទៅសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាដែលគាត់ចង់រកលុយបើគាត់អត់ចង់រកលុយទេអត់បញ្ហាទេគាត់មិនបាច់ចុះឈ្មោះក៏បានដែរជាមួយ website នឹងអូខេនឹងហើយតោះឥឡូវនៅពេលពុកម៉ែបងប្អូនតោះគ្នាចុចតាម link ខ្ញុំនឹងមកហើយច្បាស់ជាលោតម្រងបែបហ្នឹងហើយសម្រាប់ឲ្យពុកម៉ែបងប្អូនតោះគ្នាចុចឈ្មោះហ្នឹងហើយហើយជាមួយនឹងការចូលចុចឈ្មោះវិញគឺយើងចុចនៅខាងកន្លោឡើងនេះខ្ញុំគូសនឹងមកហ្នឹងហើយចុចចូលឡើងកន្លោហ្នឹងខ្ញុំគូសហ្នឹងគឺនាំពុកម៉ែបងប្អូនទាំងគ្នាទៅចុះឈ្មោះអូខេហើយជាមួយនឹងការចុះឈ្មោះគឺដំបងឡើយគឺពុកម៉ែបងប្អូនទាំងគ្នាខាងលើអូខេហ្នឹងហើយដាក់ឈ្មោះពុកម៉ែបងប្អូនទាំងគ្នាមកហើយទី2គឺ Gmail ទី3គឺ password ពុកម៉ែបងប្អូនទាំងគ្នាប្រើរាល់ថ្ងៃហ្នឹងមកហើយទី4ក៏ password ដែរអញ្ចឹង2ហ្នឹងគឺដូចគ្នាអូខេហើយគ្រីកឡោនទូចនេះមួយមកហើយយកលេខឡាញនេះបំពេញកឡោនឹងមកអូខេហើយចុចគ្រីកឡោនេះទៅគឺជាការស្រាច់ហើយអូខេជាមួយនឹងការចុះឈ្មោះជាមួយ website នឹងគឺមានតែប៉ុណ្្នឹងហើយសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចុះឈ្មោះហើយគឺពុកម៉ែបងប្អូនទាំងគ្នាត្រូវយក Gmail នេះGmail មកដាក់ឡាញហ្នឹងហើយហើយ password អូខេហើយចុចនឹងកន្លងខាងនេះដើម្បីចុះឈ្មោះហ្នឹងហើយតើឥឡូវយើងចុចចូលជាមួយ website នឹងបងប្អូនគ្នាហើយសម្រាប់ការចុះឈ្មោះដំបូងគឺគេ free ចំនួន 10,000 CR ហ្នឹង 10,000 កាអូខេជាមួយការចុះឈ្មោះ 10,000 កាហើយខ្ញុំទៅចុះឈ្មោះមិនទេឥឡូវខ្ញុំបានទិញចំនួននេះរូបមនុស្សនេះចំនួន2ហើយអូខេឡៃចាំតិចតែហ្នឹងហើយគឺចំនួនឡៃនេះគឺខ្ញុំទិញ2ដូចថាខ្ញុំចុចកន្លែងកឡោនេះតែគឺខ្ញុំទិញបានហើយអូខេហ្នឹងហើយហើយជាមួយ website វិញហ្នឹងគឺយើងអាចរកលុយ free បានឬក៏យើងអាចដាក់លុយបានអូខេយើងអាចដាក់ជាមួយខ្ញុំចូលទៅមើលសិនខ្ញុំអត់បានឆែកទេហ្នឹងហើយគឺជាមួយ website នេះគឺចំនួន100រូបគឺយើងអាចដកលុយបានហើយយើងមិនបាច់ចាំធ្វើការដាក់លុយទេដូចនេះ website នេះដូច Funny Farm យ៉ាសំទោស Money Farm អូខេយើងក៏យក Gmail page យើងដាក់នេះហើយចំនួននេះចំនួនគ្រប់100រូបកន្លែងនេះហើយខាងនេះចំនួនទឹកលុយរបស់យើងដែលយើងគ្រប់100រូបហ្នឹងហើយចុចតែកន្លែងកន្លោនេះទៅគឺយើងអាចដកលុយចេញពី website របស់បានហើយអូខេគឺពិតជាងាយស្រួលមែនតើ
ហើយជាមួយការរកលុយជាមួយវាអូខេហ្នឹងហើយហើយខ្ញុំទៅមើលទៀតលោកមានការ free design ខ្ញុំទៅចុះឈ្មោះវិញហ្នឹងហើយអញ្ចឹងយើងអាចចុចនេះកន្លោនេះពុកម៉ែបងប្អូនទាំងគ្នាដើម្បីទទួលបានអាចចំនួននេះកាក់យើងបាន free ចុចនឹងកន្លោនេះខ្ញុំគូសនឹងមកពុកម៉ែបងប្អូនទាំងគ្នាច្បាស់ជាលុតឈ្មោះពុកម៉ែបងប្អូនទាំងគ្នាអូខេឥឡូវខ្ញុំបាន80អូខេនេះ80ឥឡូវខ្ញុំគូសឲ្យមើលទៀតនៅក្លោនឹងខាងលើនេះអូខេគួរស្អីស្អាតទេហ្នឹងហើយហើយឡើងក្លោនេះវិញសម្រាប់លីងដែលណែនាំសមាជិកឲ្យចុះឈ្មោះជាមួយ website វិញហ្នឹងហើយអញ្ចឹងគឺ website វិញហ្នឹងក៏ខ្ញុំណែនាំតែប៉ុណ្្នឹងដែរសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអូខេហ្នឹងហើយសម្រាប់វីដេអូមួយនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេបើសិនជាមានកំហុសអ្វីណាអធិស្ឋានផងអូខេហ្នឹងហើយកុំភ្លេចជួយ like ហើយជួយ subscribe អ្នកមួយផងជាមួយនឹង channel Cake Money Online របស់ខ្ញុំអូខេហ្នឹងហើយជួបគ្នានៅវីដេអូក្រោយ